OK ជួបជាមួយខ្ញុំបាទ 2KHFF សាជាថ្មីម្ដងទៀតហើយណាបាទជាមួយនឹងវីដេអូថ្មីដែរគ្នាយើងទាំងអស់គ្នាបាទគ្នាយើងទាំងអស់គ្នាដូចជាបានឃើញនៅលើ title ដូចជា thumbnail ហើយគ្នាយើងទាំងអស់គ្នាណាបាទខ្ញុំមកប្រាប់អំពីរបៀបលេងយក skin កំភ្លើង M18 87 និង skin ski បាទមាន event ជាច្រើនទៀតបាទគ្នាយើងទាំងអស់គ្នាដែលគេយើង អត់ដែលគេឲ្យយើងលេងយក free តែម្ដងបាទគ្នាយើងទាំងអស់គ្នាណាបាទអ្នកទាំងអស់គ្នាដូចជាបានឃើញនៅលើ title ដូចជា thumbnail ហើយគ្នាយើងទាំងអស់គ្នាបាទតោះតើកែនេះដែរខ្ញុំបកមករកអ្នកឈ្នះពេជ្រ VIP ប្រចាំខែពីខ្ញុំចំនួន2នាក់ដែរបាទគ្នាយើងទាំងអស់គ្នាណាបាទបាទមុននឹងចូលដល់វីដេអូមួយនេះបាទខ្ញុំសូមពឹងអ្នកទាំងអស់គ្នាម្នាក់មួយបាទកុំភ្លេចចូលទៅជួយចុច like subscribe រួចហើយបើកសញ្ញាកណ្ដឹងចែកខ្ញុំម្នាក់មួយផងដើម្បីទទួលបាន event ថ្មីថ្មីដូចជាពេជ្រ VIP ប្រចាំខែពីខ្ញុំជារៀងរាល់ខែតែម្ដងបាទគ្នាយើងគ្នាណាបាទតោះយើងកុំអូសពេលវេលាកាន់តែវែងកាន់តែឆ្ងាយអីគ្នាយើងទាំងអស់គ្នាយើងចូលទៅប្រាប់អំពីរបៀបលេងយក skin កំភ្លើងនិង skin ski បានឲ្យ free ទាំងអស់គ្នាតែម្ដងបាទ let's go បាទគ្នាយើងទាំងគ្នាណាតោះជំហានដំបូងអ្នកទាំងអស់គ្នាចូលមកកន្លែងដែលកន្លែងខាងស្ដាំដៃរបស់ខ្ញុំបាទនេះគឺជាលុយបាទនេះកាក់បាទបន្ទាប់មកទៀតដូចជា skin កំភ្លើង Victor និងកំភ្លើង M18 87 បាទគ្នាយើងទាំងគ្នាណាបាទបន្ទាប់មកទៀតដូចជាមាន select ពេជ្របាទបន្ទាប់មកទៀតដូចជាមាន ski បាទគ្នាយើងទាំងគ្នាបាទអ្នក ski នេះលយណាគ្នាយើងទាំងគ្នាបាទ Amazon តែហ្មងបាទគ្នាយើងទាំងគ្នាបាទដើម្បីគេលេងយក event នេះបានត្រូវត្រូវតែលេងបន្សំពួងបាទគ្នាយើងគ្នាណាពួងនេះបាទគ្នាយើងទាំងគ្នាបាទឃើញនេះនេះពួងនេះបាទគ្នាយើងទាំងគ្នាណាបាទអ្នកទាំងគ្នាអត់មានអីពិបាកលេងទេអ្នកទាំងគ្នាណាបាទអ្នកទាំងគ្នាគ្រាន់តែធ្វើតាមអ្នកទាំងគ្នាក៏ទៅមើលវីដេអូរបស់ខ្ញុំចាប់ពីវីដេអូដំបូងរហូតដល់វីដេអូបញ្ចប់បាទអ្នកទាំងគ្នានឹងដឹងអំពីរបៀបលេងយកតែម្ដងបាទគ្នាទាំងគ្នាណាបាទបាទទី1នេះគ្នាទាំងគ្នាទី1នេះអ្នកទាំងគ្នាគ្រាន់តែចុះទៅលេងធ្វើម៉េចនៅក្នុង map ថ្មីគ្នាទាំងគ្នាបាទនៅក្នុង map ថ្មីអ្នកទាំងគ្នាលេងថ្មីឲ្យបានមួយកែមមកបាទគ្នាទាំងគ្នាណាបាទអ្នកទាំងគ្នាលេងថ្មីឲ្យបានមួយកែមអ្នកទាំងគ្នានឹងទទួលបានហើយបាទគ្នាទាំងគ្នាកន្លែងត្នេះបាទគ្នាទាំងគ្នាណាបាទនេះអាកន្លែង map មួយនេះដែលខ្ញុំបង្ហាញនេះគ្នាទាំងគ្នាបាទអ្នកទាំងគ្នាមើលបាទបាទកន្លែងអាទី2បាទគ្នាទាំងគ្នាកន្លែងទី2នេះគេឲ្យយើងលេងនៅក្នុង map ថ្មីនេះដែរគឺ map សាឡាឡានេះដែរនេះគេឲ្យយើងចុះកន្លែង studio បាទគ្នាទាំងគ្នាដែលខ្ញុំដាក់ map ឲ្យអ្នកទាំងគ្នាមើលបាទអ្នកទាំងគ្នាទៅតែមើលតាមហ្នឹងបាទតាម map ដែលខ្ញុំដាក់ហ្នឹងគ្នាទាំងគ្នាណាបាទអ្នកទាំងគ្នាកាន់តែចូលទៅលេងទៅអ្នកទាំងគ្នានឹងទទួលបានមួយទៀតបាទគ្នាយើងទាំងគ្នាណាបាទបាទគ្នាយើងទាំងគ្នាអាចុងក្រោយនេះគ្នាយើងទាំងគ្នាណាគេឲ្យយើងលេងនៅក្នុងវគ្គអឺធំអា map ធំណាបាទអ្នកទាំងគ្នាគឺទៅចុះកន្លែង landing the hub បាទអ្នកទាំងគ្នានឹងទទួលបានមួយទៀតបាទអ្នកទាំងគ្នាណាបាទខ្ញុំនឹងដាក់ map ឲ្យអ្នកទាំងគ្នាមើលតាមនឹងឯងគ្នាយើងទាំងគ្នាណាបាទមើលតាមនឹងទៅបាទគ្នាយើងទាំងគ្នាបាទរបៀបលេងយកនេះមានអ្នកគ្នាណាបាទគេឲ្យយើងលេងយកមួយថ្ងៃបាន3បាទគ្នាយើងទាំងគ្នាណាមួយថ្ងៃបាន3មួយថ្ងៃបាន3ហ្នឹងគេឲ្យយើងលេងយកពីថ្ងៃនេះឯងទៅណាគ្នាយើងទាំងគ្នាគេចាប់រយៈពេលដូចជា3ថ្ងៃ2ថ្ងៃទេគ្នាយើងទាំងគ្នាគេដកទៅវិញហើយបាទគ្នាទាំងគ្នាបាទ event លេងយក event 2នេះគ្នាយើងទាំងគ្នាដូចជាមានតាប៉ុណ្្នឹងឯងដែរគ្នាយើងទាំងគ្នាតែអ្នកទាំងអស់គ្នាតោះយើងទៅប្រាប់អំពីលក្ខខណ្ឌដែលអ្នកទាំងគ្នាដែលគាត់ចង់បានពេជ្រ VIP ប្រចាំខែពីខ្ញុំតែម្ដងបាទគ្នាទាំងគ្នាបាទលក្ខខណ្ឌដែលមានន័យពិបាកទេគ្នាយើងទាំងគ្នាស្រួលស្រួលងាយងាយបាទគ្នាយើងទាំងគ្នាគាត់ធ្វើម៉េចអ្នកទាំងគ្នាណាបាទចូលទៅជួយចុច Subscribe Channel របស់ខ្ញុំមួយនេះធ្វើឲ្យបាន 10K Subscribe បាទអ្នកទាំងគ្នានឹងទទួលបានពេជ្រ VIP ប្រចាំខែពីខ្ញុំជារៀងរាល់ខែតែម្ដងបាទខ្ញុំសូមជម្រាបលា bye bye ជួបគ្នានៅវីដេអូក្រោយទៀតបាទ។